សួស្តីអូនបងសុំស្គាល់ឈ្មោះ សំណាង ឈ្មោះសំណាងណោះ ចា អឺមិនដែរតាកតងមួយនឹងសង្គ្រាមនេះរត់ភៀសសឹកមកនេះប្រហែលថ្ងៃអីកូន អឺរយៈពេល5ថ្ងៃ 5ថ្ងៃអីណោះ ចា មិនដែរឮថាភៀសសឹកនេះ2 3ដងហើយថាភៀសសឹកនៅកន្លែងមុនទម្លាក់ក្របបែកអីនោះនិយាយតិចមើល អឺពេលមុនដំបូងខ្ញុំទៅអូមអំបិលទៅអូមអំបិលទៅខ្ញុំពងទៅដើររើសទលងឲ្យគេហ៎ពេលទៅខ្ញុំពងទៅរើសរើសរើសឃើញយន្តហោះជិះយន្តហោះមកទម្លាក់គ្រាប់ ទម្លាក់នៅណាដែរ ទម្លាក់នៅអូមអំបិល អូអំបិលចិត្តនឹងហ្មង ចា ភ័យភ័យភ័យអត់កូន ភ័យយំ យំមិនដែរទៅ យំនៅភាពភ័យខ្លាច យករោណាដែរថាយំ យំទៅអោបម៉ាក់ឲ្យអោបប្អូន ចុះបានទៅសាលាអត់ឮតែទៅសាលានឹងទម្លាក់ម្ដងដែរអត់ ចាពេលខ្ញុំពងពេលខ្ញុំទៅសាលាព្រឹកឡើងអញ្ចឹងខ្ញុំពងតអង្គុយរៀនឮគ្រាប់ទៅក្នុងគ្នាផ្អើលអស់ពេកមកសាលា ពេញមកសាលារត់ចេញពីសាលាអត់ រត់រត់ចេញពីសាលាអ្នកខ្លះយំរមម៉ាក់ យំរមម៉ាក់ក្នុងនាមអូនពីមុនមកដែលមានឃើញគេទម្លាក់គ្រាប់បែបនេះអត់ឬក៏មិនដែរអារម្មណ៍អូនជាក្មេងភ័យកម្រិតណាទៅកូន ខ្ញុំភ័យខ្លាំងព្រោះពីមុនមកខ្ញុំមិនដែលឃើញរឿងហេតុការណ៍បែបហ្នឹងទេ ខ្លាចអត់ ខ្លាច ហើយស្អប់សង្គ្រាមអត់កូន ស្អប់ចៅសៀមដំដាមទឹកដីខ្មែរ មិនដែរសង្គ្រាមធ្វើឲ្យអូនលំបាកមិនទៅបង្ហាញមើល សង្គ្រាមធ្វើឲ្យខ្ញុំលំបាកមិនមានការសិក្សាហើយនឹងមិនបានរៀនសូត្រហើយនឹងធ្វើឲ្យខាតការងារឪពុកម្ដាយហើយខ្ញុំនឹកដល់ទៅឪពុករបស់ខ្ញុំដែលគាត់នៅជួសមុខនៅប្រាសាទតាក្របី អូមានពុកជាឆាត់ប្រាសាទតាក្របីទៀត ចា បារម្ភហ៎បារម្ភ បារម្ភពេលពេលគ្រាប់ចឹងខ្ញុំយំខ្ញុំយំនឹកប៉ា ប៉ាមកដល់ពេលនេះប៉ាមានតាកតងមកដែរដែរទេ ប៉ាគាត់តាក់ទងមកយូរគាត់យូរយូរគាត់តាក់ទងមកម្ដងព្រោះគាត់ថានៅផ្សារតាកបីក៏ក្បាញ់ខ្លាំងដែរ ខ្លាំងដែរណោះចុះមកដល់ពេលនេះមានតាក់ទងមកបានទេកូន ដល់ឥឡូវអត់ទាន់ឮដំណឹងថាគាត់តាក់ទងមកទេ ចុះអម៉ាក់អ ម៉ាក់ខ្ញុំជិះខយន្តមកជាមួយគេ ជាមួយគេនោះមានអីនៅក្នុងខ្លួនដែរអូន យកមកមានតែកៅអៅហើយនឹងអូនតូចតូច អូនតូចតូចបងប្អូនម៉ាអ្នកដែរកូន 3 3នាក់ណោះ ចា ហើយអឺមកដល់នេះមានគេឲ្យរៀនសូត្រឲ្យអីអត់មានអ្នកទៅបរៀនមានអ្នកអីអត់ ខ្ញុំនៅនេះខ្ញុំមិនខ្ញុំចូលរៀនបាន2ថ្ងៃដែរខ្ញុំទៅរៀនជាមួយលោកគ្រូនៅវត្តនៅខាងឡែងនោះខ្ញុំលេងខ្ញុំរៀនធម៌ រៀនធម៌ណោះ ចារៀនធម៌បានតិចតិច តិចតិចហើយអូនតាក់ទងមួយការរៀននេះអ្នកណាអ្នកបរៀនដែរលោក លោកចាលោកគាត់ផ្គត់ផ្គង់ ចុះកូនមានបានអីហូបអីគេមានចែកអីហូបឲ្យអីអីសម្ភារៈទៅដល់កូននំអីកូនហូបទេ ចែកដែរ ចែកដែរណោះ ចា ហើយមកទល់ពេលនេះនឹកប៉ាឯងប៉ាមានតាក់ទងមកឯង ឥឡូវប៉ាអត់សូវតាក់ទងមកទេហើយពេលនេះខ្ញុំបារម្ភពីប៉ា បារម្ភពីប៉ាណោះ ចា ហើយមកមួយម៉ាក់ម៉ាក់បងប្អូនម៉ាអ្នកដែរមានកូនម៉ាអ្នកដែរអូន ម៉ាក់មកនេះមានកូន3នាក់បងប្អូនខ្ញុំ3នាក់ 3នាក់នោះមកតែឯងហើយសុំជិះមួយគេទៀត ចាសុំជិះមួយគេផ្ញើខ្លួននឹងគឺយន្តគេ ផ្ញើខ្លួនគោយន្តគេហើយប៉ានៅ ជួសមុខ ជួសមុខប្រាសាទតាក្របី ចាតែខ្ញុំមានលមមួយដែរតែគេជិះលមខ្ញុំខ្ញុំផ្ញើខ្លួនជាមួយអ្នកកយន្តគេ អូអញ្ចឹងទៅណោះ ចា មានអីជូនពរទៅប៉ាឯងឲ្យប៉ាសុវត្ថិភាពឲ្យឈ្នះពីអស់មីសត្រូវឯងជូនពរ ខ្ញុំមានសេចក្តីមួយដែលជូនទៅប៉ាថាសូមឲ្យប៉ាបាញ់ចោលសៀមឲ្យស្លាប់ទាំងអស់និងឲ្យប៉ាខ្ញុំមានសុខសុវត្ថិភាពឈ្នះអស់មីសត្រូវ